បាទសួស្តីអ្នកគ្នាសូមស្វាគមន៍ផ្សាយជាថ្មីថ្ងៃនេះផងដែរគឺយើងជួបនឹង KA Gaming ផងដែរថ្ងៃនេះគឺកូនក្រុមគាត់ upgrade បាទ OK អញ្ចឹងចំនួន45ដុល្លារតើឥឡូវយើងយកកូដគាត់ហ្មងទៅបាទ20តើឥឡូវនេះគឺគាត់វេលុយមកបាទនេះអញ្ចឹងគឺខ្ញុំដកបាញ់ទៅមេក្រុមហើយឯងអញ្ចឹងគាត់កូនក្រុមចង់ upgrade អីគឺតាក់ទងមកខ្ញុំផ្ទាល់បាទ OK ដកលុយដកអីគឺតាក់ទងមកខ្ញុំទៅខ្ញុំនឹងលើអ្នកដែលគាត់ទិញលុយឲ្យដោយទុកចិត្តបាទ OK អញ្ចឹងណា OK អញ្ចឹងគឺគាត់ផ្ញើនេះមកហើយ ID គឺក៏មុនតែ upgrade យើងមើលលេខកូដរបស់គាត់នេះកន្លែងនេះដាក់ត្រូវជាមួយកូដយើងអត់នេះកន្លែងនេះបាទ73087អញ្ចឹងជាកូនក្រុមរបស់ខ្ញុំអញ្ចឹងខ្ញុំមិនធ្វើការដាក់ឲ្យគាត់ដោយសារគាត់ចាំយូរហើយមេក្រុមគាត់ទៅតែបើកអញ្ចឹងណា OK ត្រូវដល់មកខ្ញុំធ្វើការបើ Google Translate scan code យកមក OK ឥឡូវនេះកុំឲ្យតឹងរងចាំយូរយក scan យកធំនេះបានហើយ0.70នេះ OK តោះឥឡូវនេះគឺយើងដាក់លុយចូលបន្យើងហើយចាំបាញ់តគាត់អីយើងប្រាប់គាត់ហ្មងទៅ OK ដើម្បីបាញ់លុយអ្នកគ្នាគឺបាញ់លុយឲ្យកូនក្រុមអ្នកគ្នាមានបន្លែនហើយយើងមិនបាច់លក់ក៏បានលក់ឲ្យកូនក្រុមយើងក៏បានប៉ុន្តែបើខ្ញុំអត់មានលុយខ្ញុំមាន45ដុល្លារតើខ្ញុំទិញពីមេក្រុមឬមួយទិញពីក្រុមហ៊ុនដើម្បីបាញ់លុយឲ្យកូនក្រុមអ្នកគ្នាមាន45ដុល្លារយើងដាក់កន្លែងនេះ ID របស់កូនក្រុម OK ID របស់កូនក្រុមមកហើយកន្លែងនេះចំនួន45ដុល្លារហើយកន្លែងនេះលេខកូដ CVV 0 07មិញហីមាន07ទេអ្នកគ្នាមើលសិនអឺ070បាទនេះកន្លែងនេះគឺយើងដាក់070បាទ070អញ្ចឹង ID ប្រចាំថ្ងៃណាបន្ទាប់មកអ្នកគ្នាធ្វើការបាញ់យើងធ្វើការចុចយើងត្រូវឈ្មោះមួយគាត់អត់អ្នកគ្នានេះឈ្មោះសុខាត្រូវហើយយើងវាយលេខកូដ4ខ្ទង់របស់យើងមក OK តើឥឡូវយើងសែនតែគាត់បានជោគជ័យនេះយើងធ្វើការបាញ់លុយទៅគាត់អីដើម្បីគាត់ទៅឡើង business account OK ឥឡូវយើងទិញលុយមកបាទនេះយើងទិញលុយមិញឥឡូវយើងបាញ់ឲ្យកូនក្រុមអញ្ចឹងយើងអស់45ដុល្លារ OK ខ្ញុំរកបាន11ជាងហ្នឹងនេះមួយថ្ងៃរកតែប៉ុន្មានដល់1ម៉ោងជាងគឺបាន10សេនមកនេះចឹងនេះទៅបាន42ទេចិត្តបានដកលុយគេដែរអ្នកនេះហើយជាអាហ្នឹងថ្ងៃទី15ហើយជាខែក្រោយហើយជាបានបើកអីមើលទៅ OK អញ្ចឹងសម្រាប់អ្នកនរគ្នាចង់តឡើង business account អ្នកនរគ្នាទី1អ្នកនរគ្នាថាគ្រាន់តែធ្វើការមាន45ដុល្លារនៅក្នុង balance អ្នកទាំងអស់គ្នាគ្រាន់តែធ្វើការចុចកន្លែង setting ផ្កាយដូចរូបអាណាល់ហ្នឹងបន្ទាប់មកអ្នកនរគ្នាគ្រាន់តែធ្វើការចុចកន្លែងសញ្ញាផ្កាយហ្នឹងគឺវាកាត់អស់45ដុល្លារតមកអ្នកទាំងអស់គ្នាបានលេខកូដ boost page បាទចំនួន20ដុល្លារផងដែរនៅកន្លែងហ្នឹងយើងអាចយកទៅ boost page បន្ទាប់មកអ្នកគ្នាមាន subscribe មាន subscribe ឯងមាន friend ចំនួន 6k អ្នកគ្នាធ្វើការចុចកន្លែង page ហ្នឹងមកគឺយើងទាញយក page មកបាទយើងទាញយក page មួយគឺបាន page មួយ 6k អញ្ចឹងមកអញ្ចឹងគឺខ្ញុំមកដែរ boost page នេះគឺ 210k អ្នកនេះអត់ដឹងថាឡើង 210k ពីកាលទេណា OK អញ្ចឹងគឺយើងអាចទាញយក page 210k គេឡើងតាមពិតបើយើងបាននេះតែ 6k ទេអត់ដឹងថាវាបាន 210k តាំងពីកាលនេះអ្នកគ្នា 12k អ្នកគ្នាអញ្ចឹងដើម្បីរកលុយបានអ្នកគ្នាធ្វើជាចុច like គេអញ្ចឹងគឺ like គេក៏យើងនឹងទទួលបានការនេះផងដែរឧទាហរណ៍ថាយើង share វីដេអូណាក៏យើងអាច share ចូលទៅ Bycon រកលុយបានដែរដោយសារខ្ញុំមើលអញ្ចឹងបរិការមិនថោកឲ្យយើងចូលទៅកាន់ Bycon ហើយការយើងរកតាម Bycon គឺយើង upgrade ហើយយើងរក SBC បានហើយអ្នកគ្នាកុំភ្លេចបើករូបដុល្លារខាងលើបាទតបមកយើងផុសទៅក្នុង page ក៏បានផុសទៅក្នុង Bycon យើងក៏បានតបមកយើង paste link YouTube យើងចុចកន្លែង YouTube មក OK តបមកយើងសេចំណងជើងដាក់ថា wow ឬមួយវីដេអូហ្នឹងមិនបាទ OK យើងធ្វើការផុសបន្ទាប់មកផុសទៅវាឃើញរត់ទេយើងចុចកន្លែងចុច3ចូលទៅកាន់នៅក្នុងកន្លែងរូបនេះអញ្ចឹងយើងដើម្បីមានពាណិជ្ជកម្មយើងចុចទៅលើហ្នឹងហើយអ្នកគ្នាធ្វើការចុច like មេដៃចុចមេដៃគេមកបាទ OK អញ្ចឹងចុចមេដៃមកចុចបេះដូងអញ្ចឹងវារត់ទៅទាំងពីរអញ្ចឹងរបៀបរកលុយលើពាណិជ្ជកម្មគឺយើងរកបែបហ្នឹងហើយបើអ្នកគ្នាចង់រកលុយអ្នកអត់តាន់បង្កើតបាទដើម្បីចេះរកលុយឡើង business account គឺខ្ញុំនឹងធ្វើការប្រាប់អ្នកទាំងអស់គ្នាបាទ OK អញ្ចឹងគឺយើងអាចមើលបាន15ទេតែខ្ញុំមើលយ៉ាងវីដេអូ OK ដើម្បីបង្កើត account Mycon អត់មានអីពិបាកទេអ្នកគ្នាគ្រាន់តែធ្វើការយកលេខកូដរបស់ខ្ញុំពីខាងនេះមកខ្ញុំនឹងធ្វើការបង្ហាញតិចតួចបាទ OK តើខ្ញុំ clear ចោលអស់ OK តោះខ្ញុំនឹងប្រាប់ពីរបៀបបង្កើត Beacon ខ្ញុំធ្វើការ log out ចេញបន្ទាប់មកអ្នកគ្នា download ពី App Store មកបាទអ្នកគ្នាយើងវាយពាក្យ Beacon មក Beacon មកអ្នកគ្នាធ្វើការបង្កើតតបមកអ្នកគ្នា download Beacon ហ្នឹងមកយើងធ្វើការបើកដំបូងតបមកអ្នកគ្នាចុចកន្លែងនេះបាទក្រុម login ហ្នឹងមកបាទ OK កន្លែងនេះគឺដាក់លេខកូដលេខកូដហ្នឹងបានមកពីណាបាទ OK ហើយខាងក្រោមនេះគឺដាក់លេខទូរស័ព្ទអ្នកនរគ្នាអត់ធ្លាប់បង្កើត Beacon ហ្នឹងថា OK ដូចជាលេខចឹងមកបាទឆាចយើងដាក់ទេចឹងមកហើយកន្លែងនេះគឺលេខកូដលេខកូដហ្នឹងគឺនៅខាងក្រោមអង្គ Telegram ចូលទៅកាន់ channel YouTube អ្នកនរគ្នាធ្វើការ search បាទ KA Gaming Game មកបន្ទាប់មកអ្នកគ្នាចុចទៅហ្នឹងជួយចុចជាវ Subscriber ដាក់រូបកណ្ដឹងផងដែរបន្ទាប់មកអ្នកនរគ្នាអូសមកកាន់ YouTube នេះក៏បានអូសកាន់ Subscriber ម្នាក់មួយអ្នកមួយបើពេញចិត្តវីដេអូរបស់ខ្ញុំអញ្ចឹងអ្នកគ្នាទៅរកវីដេអូណា Beacon ឬមួយវីដេអូហ្នឹងយើងអាចចុចខាងក្រោម link វីដេអូចុចវីដេអូហ្នឹងមួយមកតោះមកអ្នកគ្នាចុចខាងក្រោម link ដើម្បីយកកូដបង្កើតហើយចូលក្រុមអញ្ចឹងកន្លែងនេះគឺវីដេអូបង្កើតអាង Telegram អានេះគឺក្រុមអាង Telegram ដែលខ្ញុំ support កូនក្រុមអានេះគឺ Facebook របស់ខ្ញុំអ្នកនរគ្នាចុចចូលនឹងមកបង្កើតអាង Telegram មួយមកអ្នកនរគ្នាគាត់ចុចលើហ្នឹងគឺឃើញកូដឯងបន្ទាប់មកអ្នកនរគ្នាធ្វើការបំពេញកូដយើងធ្វើការបង្កើតនេះកូដរបស់ខ្ញុំបាទ73087 119អញ្ចឹងមកអ្នកគ្នាដាក់ឧទាហរណ៍សិនបាទ73087បាទហើយដាក់យើងដាក់ដក119អ្នកគ្នាប្រហែលជា119តើមកអ្នកគ្នាធ្វើការបង្កើត account ហ្មងទៅអញ្ចឹងមកគឺការស្រេចអញ្ចឹងយើងបាន account មួយឃើញទេបន្ទាប់មកអ្នកគ្នាធ្វើការតាំងរូបបាទយើងធ្វើការតាំងរូបតាំងអីមកអ្នកគ្នាតើមកអ្នកគ្នាកន្លែងនេះគឺខ្ញុំបញ្យល់អ្នកគ្នាដាក់ Gmail មកឧទាហរណ៍ថាយើងដាក់ Gmail អីចេញងាយងាយអញ្ចឹងមកយើងគឺដាក់ Gmail តើមកអ្នកគ្នាធ្វើការ save មកឧទាហរណ៍ណាកន្លែងនេះ password គឺចង់និយាយថាតើយើងស្គាល់ password ថ្មីបាទយើងអាចបង្កើត password ចាស់បានអញ្ចឹងដូចថាយើងដាក់បាទក្រេ9អញ្ចឹង1 2 3 4 1 2 3 4 6ខ្ទង់អ្នកនេះ1 2 2 2បាទលេខកូដយើង save មកយើងកត់ទុកអត់ទេអាហ្នឹងគឺយើងបាច់ពេញឧទាហរណ៍ណាតបមកអ្នកគ្នាស្គាល់ password ចាស់បាទយើងអាចដូរ password បានហើយកន្លែងនេះគឺយើងធ្វើការរើសយក yes មកអ្នកគ្នាបាទយើងធ្វើការ save ហើយកន្លែងនេះយើងធ្វើការបាទយកភេទប្រុសហើយស្រីមកយើងស្រីដាក់ស្រីមកប្រុសដាក់ប្រុសមកកន្លែង CVV ហ្នឹងយើងអាចធ្វើការដាក់ផែ2ផែ3ចឹងមកឧទាហរណ៍លេខកូដដកលុយអ្នកគ្នាទៅយើងពេញចឹងឲ្យគ្រប់គ្រាន់មកបាទឃើញពេញឲ្យគ្រប់គ្រាន់ហើយ password OK ខ្ញុំនឹងធ្វើការបំពេញឲ្យគ្រប់គ្រាន់បាទ OK យើងដាក់លេខទូរស័ព្ទយើងក៏បានតែមានឈ្មោះមកបាទ OK 96 77 88 89ចឹងមកប៉ុន្តែដាក់ដូចគ្នា096 77 8 99ចឹងមក OK តោះមកយើងធ្វើការ save មកបាទ OK អញ្ចឹងជាការស្រេចអញ្ចឹងយើងអាចផុសបានហើយយើងតាំងរូបអញ្ចឹងយើងអត់តាន់រកលុយបានអញ្ចឹងយើងអាចចូលទៅកាន់ YouTube ធ្វើការតោះមកយើងចុចចอยមកបាទចូលក្រុមមួយមកដាក់មេដៃមួយផ្លាច់បាទតោះមកអ្នកគ្នាធ្វើការយកវីដេអូទៅផុសមកអានេះគ្នាអត់វេនអីពិបាកទេគ្រាន់តែយើងអាចធ្វើការយកវីដេអូពីណាក៏បានដែរអាចធ្វើការចុចកន្លែងហ្នឹងមកចុចចែកម្លែកហើយធ្វើការចុចសញ្ញាជាវមក OK ធ្វើការចុច complete on រូបដុល្លារខាងលើមកហើយចុច YouTube យើងធ្វើការផុសយកមកអញ្ចឹងគឺពាណិជ្ជកម្មព្រលឹមឡើងមក7គឺគេដូរហើយអ្នកគ្នាតមកចុចបេះដូងមួយចុចពឹបមានពាណិជ្ជកម្មលោតមកហើយអញ្ចឹងកុំភ្លេចចុច like មេដៃមួយមកអញ្ចឹងពាណិជ្ជកម្មដែលលោតមកហ្នឹងគឺយើងទទួលបានលុយបាទបានលុយពីពាណិជ្ជកម្មហ្នឹងអញ្ចឹងអរគុណបាទសម្រាប់ការគ្រប់គ្រងពីរបៀបបាទបង្កើត Beacon ម្ដងទៀតហើយរបៀបបាញ់ឲ្យកូនក្រុមហើយខ្ញុំនឹងប្រាប់ពីរបៀបដំឡើង business account វិញម្ដងទៀតយើងអត់ business account មានសញ្ញាផ្កាយគេនេះយើងចុចកន្លែងសញ្ញាហ្នឹងមកបើតែយើងមានលុយចុចកន្លែងសញ្ញាផ្កាយ45ដុល្លារមកគឺវាតម្លើង business account ជាការស្រេចអញ្ចឹងមានតែប៉ុណ្្នឹងទេអរគុណមែនទែនបាទសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំរហូតដល់ចប់សង្ឃឹមថាអ្នកគ្នានឹងអរគុណបាទការចូលក្រុមរបស់ខ្ញុំគឺយើងអាចចូលបានបាទសម្រាប់ប្រិយមិត្តពុកម៉ែបងប្អូនបាទពីរបៀបបាញ់លុយឲ្យកូនក្រុមទិញលុយដើម្បីការបង្កើតរលុយតាម Beacon ផងដែរបាទសម្រាប់ប្រិយមិត្តពុកម៉ែបងប្អូនតែងតែគាំទ្រខ្ញុំបាទជាយូរមកហើយហើយអ្នកដែលគាត់មកថ្មីចង់រកលុយតើយើងធ្វើការលេងទៀងតតអញ្ចឹងណាអញ្ចឹងគឺមានក្រុមជាច្រើនអញ្ចឹងគឺអាចធ្វើការ 1000 នាក់ជាងហើយបាទ 1052 នាក់ មានទាំងកូនក្រុមគេទាំងកូនក្រុមខ្ញុំនៅក្នុងហ្នឹងចឹងណា។ OK, bye bye.